ហវៈសោតាំងសិជេពុទ្ធោតណ្ណោលោកន្តកោវិទូហេតេនសច្ចវៃជេនៈកិមេណាំមេសមិច្ឆតោយាតិសន្តេកមោមគ្គោមកខោចៃចន្តកੰសុខੰអេតេនសច្ចវៃជេនៈកិមេណាំមេសមិច្ឆតោសង្ឃោចេតនកន្តារោបញ្ញាខេតោអនុត្តរោអេតេនសច្ចវៃជេនៈកិមេណាំមេសមិច្ឆតោនាមោតេបរសច្ចញ្ញានាមោតេបរសុទ្ធមេសប្បញ្ញុសិមហាវីរៈលោកាចេធៈនរិសភិងនាមោតេបរសច្ចញ្ញានាមោតេបរសុទ្ធមេសតេវកាសមង្គលកាសមង្គលនាទេតេបដេបោគលោនាមោតេបរសច្ចញ្ញានាមោតេបរសុទ្ធមេជាអង្សនាមហេអនុបត្តោតាសមេសរណំភវង នាមោតេពុទ្ធវិរតោវបមតោសិសាបតិសម្ពាធម្មបដិបន្នោស្មេតាសមេសរណំភវង នាមោតេបរសច្ចញ្ញំនាមោតេបរសត្តមង កុសលេនសមេកសិង អមនុស្សាបេតង វន្ទន្តិង ទូប្របង្គំខ្ញុំបកាណាសូមលំអត់លំអោនកាយ នមស្ការក្រាបថ្វាយបង្គំចំពោះព្រះអរហង្គសម្មាសម្ពុទ្ធជាអម្ចាស់ដែលព្រះអង្គទ្រង់បានសម្រេចនៅព្រះសព្ពញ្ញុតញ្ញាណជាព្រះសម្មាសម្ពុទ្ធដោយសេចក្តីគោរពជ្រះថ្លាជាទីបំផុតសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះធម៌ជានិយនកធម៌ដឹកនាំចម្លងសត្វឲ្យបានឆ្លងផុតចាកសង្សារទុក្ខជាបឋមរតនៈដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអរិយសង្ឃជាសាវកនៃព្រះមេធាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតទូលព្រះបង្គំខ្ញុំបកណ្ណាសូមនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករឿងសម្តេចប្រគុណម្ចាស់គ្រប់ព្រះអង្គជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមធ្វើសេចក្តីគោរពចំពោះលោកគ្រូធម្មវិចារអ្នកគ្រូធម្មវិចារនីលោកតាបណ្ឌិតកុលផេងលោកគ្រូទាំងពីរក្នុងបន្ទប់ផ្សាយពុទ្ធសាសនិកជនបងប្អូនយើងទាំងអស់ដែលកំពុងស្ដាប់នៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ពុទ្ធិកម្មទេសភានៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជានៅក្នុងកម្មវិធីមង្គលជីវិតតាមគន្លងព្រះពុទ្ធសាសនាជាទីគោរពរាប់អានទាំង
ប្រកាសណាជាអម្ចាស់ក៏ព្រះអង្គពុទ្ធសាសនិកបងប្អូនយើងទាំងអស់ក៏បានស្ដាប់សិក្សានៅព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គទ្រង់បានត្រាស់ដឹងហើយនៅក្នុងថ្ងៃ15កើតពេញបូរមីខែពិសាទានបន្ទាប់អំពីព្រះអង្គទ្រង់បានត្រាស់ដឹងគង់នៅនឹងកន្លែងសំខាន់7មានបល្ល័ង្កគុលមហាពោធិព្រឹក្សជាដើមនឹងចំនួន7សព្ទាបន្ទាប់មកព្រះអង្គក៏ទ្រង់បាននិមន្តចេញប្រកាសសម្ដែងនៅព្រះធម្មចក្រកបវត្តនសូត្រនៅក្នុងព្រៃអិសិបតនមគតិយវ័ននឹងនៅក្នុងការប្រកាសសម្ដែងនៅព្រះធម្មទេសនារបស់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់នឹងឯងធ្វើឲ្យព្រះអញ្ញកោដញ្ញៈបានសម្រេចនៅធម្មចក្រខុគឺជាសោតាបត្តមគលទៀតបានសម្រេចសោតាបត្តិផលមួយលើដល់ពពួកព្រំប្រមាណជា18កោតក៏បានសម្រេចសោតាបត្តិផលហើយទេវតារាប់ប្រមាណមិនបានទៀតនឹងជាបឋមទេសនារបស់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់នឹងពាក្យបង្រៀនរបស់ព្រះអង្គដែលព្រះអង្គប្រកាសសម្ដែងនឹងឯងជាព្រះបរិយត្តិធម៌ទៀតហើយមានការបដិបត្តិតាមពាក្យបង្រៀនព្រះបដៅរបស់ព្រះសម្មាសម្ពុទ្ធនឹងតាមអរិយមគ្គប្រកបដោយអង្គ8នឹងហើយក៏បានសម្រេចនៅមគ្គនឹងផលដែលជាបដិវេធៈអញ្ចឹងអង្គប្រសាសនានឹងគ្រប់ទៀតដែលយើងហៅថាព្រះពុទ្ធសាសនានឹងគឺថាអង្គនៃប្រសាសនានឹងមាននៅព្រះបរិយត្តិសទ្ធំនឹងមាននៅបរិបត្តិសទ្ធំនឹងមាននៅបដិវេធសទ្ធំគឺមានពាក្យព្រៀនបដៅមានការប្រតិបត្តិតាមហើយមានការសម្រេចនៅមគ្គផលអានឹងអញ្ចឹងទេអញ្ចឹងការបានសម្រេចនៅមគ្គផលរបស់ព្រះអញ្ញកោដញ្ញៈនឹងជាអនុពុទ្ធទៀតគឺជាអ្នកដែលបានត្រាស់ដឹងតាមព្រះសម្មាសម្ពុទ្ធជាអម្ចាស់នឹងទៀតដែលបានឈ្មោះថាជាអនុពុទ្ធទៀតព្រោះជាអ្នកបានត្រាស់ដឹងតាមព្រះសម្មាសម្ពុទ្ធជាអម្ចាស់នឹងទៀតនឹងដែលព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គបានប្រកាសសម្ដែងយ៉ាងណាគឺថានៅអរិយសច្ចធោនឹងហើយអរិយសច្ចធោដែលព្រះអញ្ញកោដញ្ញៈនឹងបានស្ដាប់ហើយបានធ្វើឲ្យចុះចិត្តសុខនៅក្នុងអរិយសច្ចធោហើយឆ្លងផុតសេចក្តីសង្ស័យប្រាជ្ញាការងឿងឆ្ងល់ដល់នៅសេចក្តីឃ្លាវខ្លាមិនចាំបាច់ជឿស្ដាប់បកគោដតីក្នុងសាសនានៃព្រមៀនប្រភិបន្តទេទាំងគឺថាបច្ចខៈហ្នឹងគឺថាឃើញច្បាស់ហ្នឹងដោយឯងទាំងព្រោះនៅក្នុងពេលដែលសតាបតមៈកើតឡើងចឹងទៅ
ព្រះអរិយបុគ្គលនឹងលោកក៏មាននៅបច្ចវេកណៈដែលលោកពិចារណាច្បាស់នឹងជាញាណទស្សនៈនឹងជាការឃើញដែលញាណឃើញគឺញាណជាយថាភូតាំងទៀតតាមសភាពពិតនឹងនៅកិលេសដែលខ្លួនបានលះនិងកិលេសដែលមិនបានលះទៀតអញ្ចឹងច្បាស់នៅក្នុងសាសនាព្រមីរភិយនឹងអត់មានសពិចសពលទេព្រះអរិយបុគ្គលនឹងអត់មានសពិចសពលកើតមន្ទិលសង្ស័យអីអត់ទេនៅក្នុងគុណនៃព្រះសម្មាសម្ពុទ្ធអីវិជិកិច្ឆានឹងវាត្រូវកាត់ជីកកោះរំលើងចោលដាច់ថ្មលទៅដោយអរិយមគ្គនឹងគឺមគ្គញាណនឹងសេចក្តីសង្ស័យអីហ្នឹងទេនៅក្នុងគុណពពុទ្ធហ្នឹងថាពពុទ្ធហ្នឹងត្រាស់ដឹងមែនធម៌ពពុទ្ធហ្នឹងដែលព្រះអង្គប្រកាសសម្ដែងហ្នឹងនាំឲ្យបានដល់នៅទីបំផុតនៃទុក្ខធ្វើនៃការអស់ទៅនៃទុក្ខមែនឬអត់ហ្នឹងក៏ថាលែងមានបន្ទិលសង្ស័យអីទេត្រូវបានកាត់ផ្ដាច់នឹងកោះរំលើងហ្នឹងកោះរំលើងហ្នឹងហើយការប្រកាន់វត្តប្រតិបត្តិនឹងដោយពីមុនដែលធ្លាប់នៅក្នុងព្រៃឧរុតំបន់វេលាសេនានិគមអីហ្នឹងនៅក្នុងជួរភ្នំដង្កេស្វារីហ្នឹងធ្លាប់បានប្រកាន់ជឿថាការធ្វើនៅតបកម្មមានការធ្វើនៅអត្តកលមដ្ឋានយោគប្រព្រឹត្តខ្លួនឲ្យលំបាកហ្នឹងគឺជាបដិបទាដែលនាំឲ្យរួចផុតចាក់ទុកអីព្រះអញ្ញកោដញ្ញៈនឹងកោះរំលងចោអទៅសិលពតបរាមាសៈនឹងណាដែលស្ទាបង្អែលទៅនៅក្នុងវត្តប្រតិបត្តិសភាពថាធ្វើខ្លួនឲ្យលំបាកនឹងគឺជាសក្តិបរិសុទ្ធអីនឹងអស់រលីងទៅកោះដាច់ថ្មាច់ថ្មលអស់ទៅណាអត់មានសេះសល់អីទេនឹងចំពោះសោតាបន្ធបកុលនឹងនៅក្នុងពេលនឹងក៏បានក្រាបបង្គំទូលព្រះសម្មាសម្ពុទ្ធដើម្បីបានបព្វជិនិងឧបសម្បទានៅក្នុងសំណាក់នៃព្រះសម្មាសម្ពុទ្ធគឺបួសនឹងដោយមានប្រមាណប្រភេទនឹងជាអ្នកបំពោះទៀតព្រោះពីមុនចេញបួសមែនជាភិក្ខុដែលព្រះអង្គហៅទៅមនីភិក្ខុទាំងឡាយនឹងក្រានថាចេញបួសនឹងគឺឧទ្ទិសប្រពុតមិនមែនជាការឧទ្ទិសដល់សាស្តាណាមានមេសាសនាចែនដែលមានសាសនាមហាវរៈអីអត់ទេអញ្ញកោដញ្ញៈដែលបានមើលនៅបរិស័ទលក្ខណៈរបស់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់ហើយនឹងថាព្រះអង្គនឹងចេញបួសបានត្រាស់ជាប្រពុតនឹងក៏ទៅបួសនឹងហើយការបួសនឹងគឺឧទ្ទិសចំពោះប្រពុតនឹងហ្មងទៅអតីតចម្ពោះប្រពុតនឹងបួសរបស់អញ្ញកោដញ្ញៈនឹងប៉ុន្តែមិនបានបួសផ្ទាល់ពីព្រះសម្មាសម្ពុទ្ធអីទៀតអញ្ចឹងទើបបានក្រាបបង្គំទូលព្រះមេប្រភាកនឹងបបិទ្ធព្រះអង្គដោយចម្រើនសូមព្រះអង្គទ្រង់ព្រះមេត្តាប្រោះខ្ញុំព្រះអង្គគួបាននៅបព្វជិយគូបាននៅឧបសម្បទាក្នុងសំណាក់នៃព្រះដ៏មានប្រភិយទៀតហើយ4រូបទៀតអត់ទៀតអត់តន់បានសម្រេចនៅធម្មចក្ខុអីអត់តន់បានសំបុអីទេព្រោះវាមិនតន់អស់
អវិជ្ជកិច្ឆាក៏មិនទាន់អស់សីលពតតបរាមាសអីទាន់អស់ហើយណាទៀតទោះបីជាបានស្ដាប់នៅធម្មចក្រដែលព្រះអង្គប្រកាសសំដែងអញ្ចឹងមែនប៉ុន្តែសភាពនៃធម្មចក្រខុសនឹងត្រូវបានកើតឡើងចំពោះព្រះអញ្ញកោដញ្ញៈប៉ុន្តែ4អង្គទៀតក៏បានជឿមានសទ្ធានឹងថាព្រះអង្គពិតជាបានត្រាស់ដឹងអីចឹងមែនហើយមានតថាគតពុទ្ធសទ្ធាទៅបង្អោនទៅព្រោះឃើញតាមសភាពនៃការស្ដាប់ពធព្រះអង្គនឹងក្រាន់ហឹមតាន់បានសម្រេចនៅមគ្គណាទី1អញ្ចឹងទៀតទើបព្រះអញ្ញកោដញ្ញបានសូមព្រះអង្គបួសដែលជាបពជុបសម្បទាទៀតគឺបពជានិងឧបសម្បទានឹងព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គទ្រង់ប្រទានជាអេហេភិក្ខុទៀតនឹងអេហេភិក្ខុមនីភិក្ខុអ្នកចូលមកអេហេហ្នឹងភិក្ខុហ្នឹងទៀតប៉ុន្តែព្រះអង្គទ្រង់ត្រាស់ពីរោះណាទៀតពីរោះណាព្រោះកិច្ចនៃកិរិយាធ្វើទៀតមានសោឡាសកិច្ចនឹងនៅមិនទាន់អស់ទេរបស់ព្រះអញ្ញកោដញ្ញនឹងអញ្ចឹងបានព្រះអង្គទ្រង់ប្រទានជាអេហេភិក្ខុនឹងព្រះអង្គពុលព្រះធម៌នឹងពីរោះណាទៀតពីរោះណាសវកថាតោតិហមោចរៈប្រមចរិយំសម្មាទុក្ខាសអន្តកិរិយាយៈដែលយើងប្រែមកថាអ្នកចូលមកជាភិក្ខុចុះសាសនធោតថាគតពូល្អហើយអ្នកចូលប្រព្រឹត្តប្រមចរិយធោដើម្បីធ្វើនៅព្រះនិព្វានជាទីបំផុតនៃកងទុក្ខដោយប្របីចុះនេះពាក្យប៉ុណ្ណឹងណាគឺជាពាក្យឲ្យបព្វជាឧបសម្បទាដល់ព្រះអញ្ញកោដញ្ញទៀតធម្មោរីសាសនធោសវកខាតោដែលតថាគតបានត្រាស់ដឹងពូលហើយបានពូលហើយដោយប្របីថ្វងរីអ្នកចរៈចូលប្រព្រឹត្តប្រមចរិយំនៅប្រមចរិយៈទុក្ខាសអន្តកិរិយាយៈដើម្បីធ្វើនៅព្រះនិព្វានជាទីបំផុតនៃកងទុក្ខសម្មាដោយប្របីចុះណាជាពាក្យឧបសម្បទារបស់ព្រះអញ្ញកោដញ្ញដឹងទៀតនៅពេលហ្នឹងព្រះអញ្ញកោដញ្ញនឹងក៏បានទៅជាភិក្ខុនឹងមាននៅត្រៃជីវរនឹងស្រេចមកទៀតនឹងមានត្រៃជីវរមកស្រេចហើយក៏កោសក់កោពុកមាត់ពុកចង្ការនឹងស្រេចហ្មងទៀតអត់ចាំបាច់លំបាកអីទៅរើអ្នកណាកោសក់អើយរើអ្នកណាកោពុកមាត់ពុកចង្ការឲ្យអីអត់ទេអត់មានទេអត់ចាំបាច់ទៅស្វែងរកបាទអត់ចាំបាច់ទៅស្វែងរកជីវរទេទៅអេហេភិក្ខុនឹងគឺថាមកដល់ប្រើហ្មងទៀតត្រៃជីវរសង្កដីនឹងមកគ្រប់ប្រដាប់មកដែលជាសមណៈនឹងក្រងសំជាបរិមណ្ឌលអីសពគ្រប់នឹងហើយមានបាទនឹងកោសអីស្រាច់មកដោយភិក្ខុ
ដែលបានបួស60វស្សាហើយចឹងដែលតែ60វស្សាហ្នឹងគាត់បានចេះដឹងការសង្រួមការប្រព្រឹត្តទៅក្នុងការស្លៀកស្បង់ជីវរអីចឹងលោកគ្រូចាន់ហ៊ូណាដូចបានបួស60វស្សាមកចឹងទៅនឹងបានជាអេហេភិក្ខុចឹងទៅអស្ចារ្យទៅអញ្ចឹងនៅពេលហ្នឹងដែរជាការកើតឡើងនៃប្រសង់ទៅអញ្ចឹងបានជានៅក្នុងថ្ងៃ15កើតពេញបរមីខែអាសាឍហ្នឹងទៅគឺជាថ្ងៃនៃការកើតឡើងនៃប្រធូនិងជាថ្ងៃនៃការកើតឡើងនៃប្រសង់ហីមិនបានថាកើតឡើងនៃប្រធូបើព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងតាំងពីថ្ងៃ15កាពិសាខមកថាទេជាបឋមទេសនាដែលព្រះអង្គព្រិនបដៅជាព្រះបរិយ័តហើយមានការបដិបត្តិអីមានអ្នកសម្រេចបានធូរហ្នឹងហើយការព្រះអង្គទ្រង់ឧទានដែលជាព្រះពុទ្ធវចនៈនឹងមានអ្នកខ្លះពោលថាយតិហវេបាធុពវន្តិធម្មីអីចឹងទៅប្រតិរៈខ្លះពោថាអនេកជាតិសង្សារੰងអីចឹងទៅណាទាំងអស់ហ្នឹងថាជាបឋមពុទ្ធវចនៈហ្នឹងក្រាន់ពីឧទានព្រោះអត់មានបានអ្នកណាបានសម្រេចមគ្គផលសោតាបតិផលឯអត់ទេអត់មានមនុស្សទេវតាណាបានសម្រេចទេប៉ុន្តែធម្មចក្រកបវត្តនសូត្រដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានប្រកាសសម្ដែងនៅពេលហ្នឹងក្នុងព្រៃអិសេបតនៈមគតិយវ័ននឹងឯងធ្វើឲ្យអញ្ញកោដញ្ញៈនេះបានសម្រេចនៅធម្មចក្រខុគឺសោតាបត្តិផលហើយនៅពេលដែរបានសម្រេចអើក៏សុំព្រះអង្គបព្វជិឧបសម្បទាព្រះអង្គប្រទានបុស្សជាប្រសង់កើទៅជាសង្ឃរតនៈឃើញទេប្រជុំបីនិរតនៈកើតឡើងទៀតនឹងអស្ចារ្យទៀតពីដើមមានតែពុទ្ធវធោដូចជាក្នុងសព្ទាទី7ដែលព្រះអង្គទ្រង់គង់នៅក្រមដើមកេះរាជាយតនៈចេតិយនឹងតផសផលកៈនឹងដែលដល់ពុទ្ធនឹងជាទីពឹងដល់ពុទ្ធោជាទីពឹងនឹងទ្វេវេជាកសរណគមឯណាទៀតគឺជាការដល់នៅសារណៈទៅពីរទេគឺមានតែពុទ្ធនិងពធទេប៉ុន្តែនៅពេលនេះគឺមានប្រសង់ណានៅពេលនេះគឺមានប្រសង់គឺនៅក្នុងថ្ងៃ15កើតពេញបូរមីខែអាសាឍហ្នឹងឯងទៀតនឹងគូអីជ្រះថ្លាដែលរតនៈកើតឡើងទៀតអញ្ចឹងបានតែយើងនឹកឃើញដល់គុណនៃរតនត្រៃនឹងបានសុខទៀតដូចជាស្ដេចទុតតគាមនីអភ័យទៀតជាស្ដេចមួយតស៊ូដើម្បីឈ្នះសង្គ្រាមពួកថ្មិលនឹងមកពីឥណ្ឌាកាំងត្បូងមកដឹកនាំដោយអេឡារៈថ្មិលទៀតគ្រប់គ្រងកោះស្រីលង្កា42ឆ្នាំទៀតយើងគិតមើលចិត្តកលាសតវត្តហើយគ្រប់គ្រងទៀតអញ្ចឹងត្រូវធ្វើសង្គ្រាមហើយត្រង់បានរតនីព្រះបរមធាតុព្រះអង្គទៅធ្វើការគោរពបូជាឲ្យព្រះអង្គសូត្រគាថាមិនគាថាទេបាលីហ្នឹងគាត់ថាចូលទៅសង្គ្រាមនោះឈ្នះរហូតទៀត
គេថាបាលីនឹងប្រកែគេថាអញ្ចឹងហ្នឹងពុទ្ធោតិលោកសរណោអេវង្តੰសរណੰខេមੰអេតੰវិចិតសង្គិមេនឹងដែលថាពុទ្ធោរីប្រពុទ្ធតិលោកសរណោព្រះអង្គជាទីពឹងនៃត្រៃលោកណាពុទ្ធោតិលោកសរណោនឹងតੰសរណੰរីទីពឹងនោះឯងខេមੰហោតិជាទីពឹងដល់ខ្សែមអេវង្តយ៉ាងនេះអេវង្តវិចិតសង្គិមេដែលពាក្យដែលពោលអញ្ចឹងទៅសើទៅដល់ព្រះពុទ្ធដែលព្រះអង្គជាទីពឹងដល់ខ្សែមនោះសូមឲ្យឈ្នះសង្គ្រាមថាអញ្ចឹងអេវង្តវិចិតសង្គិមេហើយពោល3ពាក្យដឹងគឺពុទ្ធោតិលោកសរណោអេវង្តੰសរណੰខេមੰអេតੰវិចិតសង្គិមេធម្មោតិលោកសរណោអេវង្តੰសរណੰខេមੰអេតੰវិចិតសង្គិមេសង្ឃោតិលោកសរណោអេវង្តੰសរណੰខេមੰអេតੰវិចិតសង្គិមេហ្នឹងពាក្យពោលរបស់ទុតតគាមនីអភ័យធ្វើសង្គ្រាមឈ្លះទីផុតទៅបានឡើងទៅជាស្ដេចគ្រប់គ្រងកោះស្រីលង្កានឹងកសាងសវណ្ណមាលកៈជាតិដីតម្កល់ព្រះបរមធាតុពីនីលសពថ្ងៃនឹងយើងគិតមើលឲ្យដើម្បីជួយត្រទ្រង់ពុទ្ធសាសនាតាមរយៈព្រះអង្គនិងប្អូនរបស់ព្រះអង្គបបាទសទ្ធាតេសៈឯនឹងទាំងអស់នឹងទសាគុណបរតនត្រៃទៀតមិនដឹងថាពោលទៅយ៉ាងម៉េចអីមានអានុភាពយ៉ាងម៉េចអានឹងយើងមិនដឹងថាអ្នកនឹងវាកើតអសក្តីជ្រះថ្លានឹងពិតពិតឬអត់មិនមែនយើងគ្រាន់តែចេះតែពោលពោលទៅទាំងដែលអត់ដឹងពីថាម៉េចផងតែប្រកែដែរនឹងដូចកើតទៅអីដូចជាអ្នកខ្លះទៅជាពិសេសជនជាតិចិនទៅជនជាតិវៀតណាមកូរ៉េទីបេអីគេតែងតែនឹកឃើញដល់ព្រះពុទ្ធនឹងមួយថ្ងៃនឹងឲ្យបាន10 20ដងគឺព្រះពុទ្ធអមិតភៈហើយមានព្រះពុទ្ធអមិតភៈនឹងមកពីណាមកជារឿងគេតែងសុតសុតទៅណាវាជារឿងសត្វធម្មបដិរូបហើយសពថ្ងៃនឹងនៅប្រទេសវៀតណាមនឹងមានឲ្យជំងឺចម្លែកមួយនោះកើតមហារីកនឹងស៊ីអស់មុខមកជាហៀងស៊ីអស់ភ្នែកសតក្បាលឲ្យមាត់ធ្មេញពីរនៅរស់ទៀតហើយចឹងទៅនាំគ្នាជុំគ្នាដាក់ព្រះនឹងទៅសូត្រដល់គ្នាដាប់ហើយអាយីដាហ្វាក់អាយីដាហ្វាក់ហើយអានោះគ្នាដាច់មុខបិចមាត់ហើយអាយីដាហ្វាក់នឹងតិចតិចហ្នឹងហើយមានពពុទ្ធឯណាយីដាហ្វាក់ចឹងវោសត្វធម្មបរិរុកសុតសុតទៅណាអានឹងយើងគិតមើលទៀតថ្ងៃថ្ងៃជំងឺនឹងកាយសាហាវនៅវៀតណាមនឹងមកវាកែមុខកែមាត់មហារីកយ៉ាងម៉េចទៅអលុដាច់ច្រមុះអីអស់ដាច់មាត់អីកេះកោតអស់លេងចំណាំមកជាហៀងឯនៅរស់ដកដង្ហើមបានទេអស់ចាមហារីកនោះហើយនំនេះជុំនេះសោធរឲ្យទៀតអាឌីដាវង្អាយីដាវង្អាយីដាវង្អីចឹងមានព្រះពុទ្ធនឹងមកជាអរំព្រះពុទ្ធនឹងអត់មានផងនៅក្នុងសត្វធម្មបដិរូបនឹងថាចេញអំពីពុទ្ធខេតនៃព្រះសម្មាសម្ពុទ្ធយើងទឹះទៅខាងឡោចទៅមានឋានមួយនោះឈ្មោះសុខាវតីហើយមានពពុទ្ធនឹងគឺថាព្រះអង្គពន្យល់ថាអមិតភៈក្នុងចំណោមនៃពពុទ្ធ5ជាឈាននិពុទ្ធណែព
ពេលដើមហ្នឹងជីភិក្ខុពនាមបង្ករៈហើយប្រាថ្នាជាពោធិសត្វទៅក៏បានកើតដោយឈានរបស់ព្រះពុទ្ធឈាននិពុទ្ធហ្នឹងក៏បានកើតទៅជាព្រះពុទ្ធអមិតភៈនេះចាំស្រង់សត្វថ្វាលោកឲ្យតនណាចិត្តស្លាប់នឹកឃើញអមិតភៈអមិតភៈព្រះអង្គយកទៅកើតឋានក្នុងហើយអីចឹងទៅបានជាគេសោតនឹងរាល់តែថ្ងៃហ្នឹងនៅស្រុកវៀតណាមនៅស្រុកចិននៅស្រុកកូរ៉េអីនៅពេលដែលខ្ញុំប្រកាសណាខ្ញុំទៅទឹកដីពុទ្ធភូមិកន្លែងមូលកណ្ដកតព្រះអង្គលើភ្នំកិច្ចកោតទៀតពួកកូរ៉េអីសោតតែធន់ហ្នឹងពីព្រោះគេថាអមិតសោតហ្នឹងកើតលើភ្នំកិច្ចកើតលើភ្នំកិច្ចកោតហ្នឹងខ្ញុំសង្វេចទៀតអោណោអារឿងសត្វធម្មបែររូបហ្នឹងវាអញ្ចឹងវាស្រដៀងនឹងព្រះសត្វធម្មមានពនាមពពុតមានអីចឹងតំណងទៅហើយរលឹកអញ្ចឹងទៅមានបានអីលោកគ្រូចាន់នោះឯងមានបានអីអត់មានពពុតមែនផងហើយអត់មានឋានហ្នឹងមែនផងហើយរលឹកខ្យល់ទេទៅអាហ្នឹងគួរឲ្យសំណោះអឡោះណាស់ទាំងហ្នឹងហើយដែលសាសនានឹងដែលវារយរាយទៅយកតែឈ្មោះសាសនាពុទ្ធទៅប្រើប៉ុន្តែអត់មានធោអាព្រះសម្មាសម្ពុទ្ធអីទេវាជាសត្វធម្មបែបរូបប៉ុន្តែយើងទាំងអស់គ្នាមានភពមានសំណាងបានទទួលនៅពធោដ៏ពិតរបស់ព្រះសម្មាសម្ពុទ្ធមានធម្មចក្រកបវត្តនសូត្រអីដែលព្រះអញ្ញកោដញ្ញាបានស្ដាប់ហើយសម្រេចនៅធម្មចក្រខុកុសតាបតិផលរហូតបានបួសកើតទៅជាព្រះសង្ឃរតនៈក្នុងលោកទៀតអញ្ចឹងសូមឲ្យជ្រះថ្លាទៀតណាព្រះពុទ្ធប្រធមព្រះសង្ឃរតនៈដែលបានកើតឡើងក្នុងលោកដែលមានព្រះអញ្ញកោដញ្ញៈនេះជាអ្នកបួសមុនគេជាព្រះសង្ឃក្នុងពុទ្ធសាសនាទៀតសូមអនុមោទនាកូនហើយពាក្យពីរោះណាស់ទៀតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រទានជាអេហេភិក្ខុនឹងពីរោះហ่าពាក្យហ្នឹងទៀតពីរោះហ្នឹងពីរោះមែនតើណាទៀតនឹងសាសនធោតថាគតពលល្អហើយអ្នកចូលប្រព្រឹត្តប្រមចរិយធោដើម្បីនឹងធ្វើនៅព្រះនិព្វានជាទីបំផុតនៃកងទុកដោយប្របីចោះអ្នកចូលមកជាភិក្ខុចោះអេហេភិក្ខុហ្នឹងណាព្រះអង្គទ្រង់ប្រទានអេហេភិក្ខុហ្នឹងដោយពាក្យឧបសម្បទាបពវជាអញ្ចឹងទៀតពីរោះទេទៀតពីរោះណាពីព្រោះសាសនាប្រមចរិយៈព្រះអង្គនេះគឺថាដែលជាសាសនាធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺមានទីបំផុតនឹងនៃការរលត់ទៅនៃកងទុក្ខហ្នឹងទៀតគឺជាការបាននៅព្រះនិព្វានហ្នឹងនឹងសាសនាប្រមចរិយៈនឹងនៅក្នុងគណៈដែលលោកកតរៈមគ្គកើតឡើងនឹងគឺមានព្រះនិព្វាននឹងមកជាអារម្មណ៍នឹងមានព្រះនិព្វានជាអារម្មណ៍នឹងនៅក្នុងគណៈនឹងនឹងដែលជាមគ្គចិត្តនឹងគេជាលោកកតរៈចិត្តនឹងមានព្រះនិព្វាននឹងមកជាអារម្មណ៍តែអញ្ចឹងនៅក្នុងប្រសាសនានេះពាក្យព្រានបដៅរបស់ព្រះអង្គដែលព្រះអង្គសម្ដែងហើយដោយល្អនឹងស្វាខាតោទៅគឺព្រះអង្គសម្ដែងហើយដោយល្អនឹងគឺថាដើម្បីធ្វើនៅព្រះនិព្វាននឹងជាទីបំផុតនៃកងទុកមិនមែនប្រព្រឹត្តទៅដើម្បីឲ្យសត្វថាលោកនឹងជាប់នៅក្នុងវត្តដាក់នេះទេ
មែនប្រព្រឹត្តទៅដើម្បីទៅកើតទៅឋាននេះឋាននោះអីចឹងទេណាគឺដើម្បីបានដល់ទីបំផុតនៃកងទុកមែនគឺជាការរួចផុតចាកទុកនិងមានអរហត្តនិងជាទីបំផុតនិងរលាស់ខ្លួននិងចេញចាកនឹងលោកនឹងទៀតដោយមិនមានឧបាទានប្រកាន់មមនៅក្នុងខន្ធធាតុអយតនៈណាថាជាអាត្មាអញថាជាអញនោះជាអញនោះជារបស់អញទៀតដើម្បីរលាស់ខ្លួនរំដោះខ្លួននឹងចេញចាកលោកនឹងទៀតសំបីតែព្រះសម្មាសម្ពុទ្ធនឹងក៏ព្រះអង្គមិនបានអ្វីក្នុងលោកនេះតិចតួចទេទៀតអត់មានទេមែនព្រះអង្គបានត្រាស់ជាពុទ្ធទៅព្រះអង្គបានអីឬក៏ព្រះអញ្ញកោដញ្ញៈនឹងបានអីអត់ទេទៀតគឺជាការរួចផុតចាកទុកនឹងដូចជាយើងត្រូវជិះទូកដើម្បីចម្លងទៅកាន់ត្រយមកខាងទៀតទៀតពេលដែលយើងទៅដល់ត្រយហើយកិច្ចរបស់យើងគឺដើម្បីទៅដល់ត្រយមកខាងនោះហើយចាំបាច់អីយើងត្រូវលើកទូកអីផ្សែងទៅទៀតនឹងព្រោះទូកនឹងយើងត្រូវការតែជិះចម្លងមកដល់ត្រើយនឹងយ៉ាងណាមិញយើងនៅក្នុងនឹងត្រើយឯនីយនេះណាយើងនឹងគឺថានៅត្រើយនឹងដោយមានការប្រកាន់នៅក្នុងរូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងជាខ្លួនជារបស់អញអីចឹងហើយនៅពេលដែលយើងបានដល់ព្រះនិព្វានហើយអត់មានចាំបាច់ជញ្ជូនខណ្ឌអីឬវិញ្ញាណអីដើម្បីទៅព្រះនិព្វានអីទៀតអត់ទេអត់ទេដូចជាយើងត្រូវជិះទូកទៅអញ្ចឹងទៅដល់ត្រើយមកខាងទៀតអីរឿងអីចាំបាច់លីទូកទៅអត់ចាំបាច់ទេទៀតខណ្ឌនេះជាភារៈដែលយើងត្រូវបោះបង់ចោលទៀតហ្នឹងយើងត្រូវបោះបង់ចោលមិនមែនត្រឹមតែរូបខណ្ឌទេទាំងវេទនាខណ្ឌទាំងសញ្ញាខណ្ឌទាំងសង្ខារខណ្ឌទាំងវិញ្ញាណខណ្ឌហ្នឹងក៏យើងត្រូវបោះចោលដែរនៅក្នុងលោកហ្នឹងមិនមែនមានន័យថាយើងនឹងលះបង់រូបវេទនាសញ្ញាសង្ខារស្រាប់តែមានវិញ្ញាណមួយទៀតទៅកើតនៅក្នុងឋានពុទ្ធឯណាអតិពុទ្ធឬឈានិពុទ្ធណាអត់ទេអត់ត្រូវការចឹងទេរលាស់ខ្លួនហើយចេញចាស់ឲ្យកំណត់ដឹងហើយដោយដែលយើងបានសិក្សាមកក្នុងធម្មចក្រនឹងយៈថាភូតੰញាណទស្សនੰនឹងការឃើញពូលគឺញាណតាមសភាពពិតដែលមានបរិវត្តដាក់3មានអាការៈ12ហ្នឹងត្រូវអត់បានឃើញជាសัตว์ជីវគុលអីនៅក្នុងខន្ធធាតុអយតនៈហ្នឹងអីទេអត់មានឃើញលោកគ្រូធម្មនន្ទលោកគ្រូច័ន្ទហ៊ូលោកគ្រូហេតនហមអីទេនៅពេលហ្នឹងអត់ឃើញជាសัตว์ជីវគុលទេតែលោកកតរមៈកើតឡើងដែលជាមគ្គចិត្តហ្នឹងក៏មានព្រះនៅពេលហ្នឹងមកជាអារម្មណ៍អញ្ចឹងទៅក៏រលត់ទៅវិញអញ្ចឹងទៅទៀតនឹងចិត្តរបស់យើងហ្នឹងក៏មកជាប្រកដីរស់នៅរបស់ព្រះអរិយបុគ្គលដូចជាព្រះអរិយបុគ្គលទណសតាបានអីយើងគិតមើលនាងវិសាខាណាតបណ្ឌិតអីក៏រស់នៅរស់ស៊ីអីអញ្ចឹងប៉ុន្តែបានឃើញនៅព្រះនិព្វានហ្នឹងដោយទស្សនៈបដិវេធៈហើយជាសោតាបតមៈនឹងដំបងនឹងទៀតនឹងទៀតគូអីអស្ចារក្រៃលែងក្នុងព្រះសាសនានឹងគឺមានការដល់នៅទីបំផុតនៃទុកទៀតណាសូមអនុមោទនាកូនណានៅក្នុងថ្ងៃទី2គឺមរោចខែអាសាទៀតព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គនៅប្រទៀន
អាវាទកម្មដ្ឋានដល់ពួកភិក្ខុ4អង្គទៀតនឹងមានបព្វភតយៈមហានាមនិងអសិជិទៀតហើយព្រះអញ្ញកោដញ្ញៈនិមន្តចេញទៅបិណ្ឌបាតនឹងហើយបានចង្ហាន់បិណ្ឌបាតនឹងមើលក៏ថ្វាយព្រះសម្មាសម្ពុទ្ធនិងភិក្ខុ4អង្គទៀតនឹងឆាន់ទៀតនឹងនៅក្នុងប្រៃឥសិបតនៈមគតិយវៈនឹងពួកព្រះអង្គនៅតាមសង្កេតពិនិត្យមើលនៅកម្មដ្ឋានហ្នឹងណានឹងព្រះអង្គទ្រង់បានប្រទាននៅកម្មដ្ឋាននឹងដល់ភិក្ខុទាំង4ហ្នឹងដូច្នេះព្រះអង្គជាគ្រូទៀតដែលតាមនឹងនៅពេលណាដែលចិត្តរបស់លោកនឹងញាប់ញ័រក្លែងក្លងទៅកាន់អារម្មណ៍ដតីអញ្ចឹងព្រះអង្គនៅដាស់តឿនក្រើនរំលឹកនឹងនៅកម្មដ្ឋាននឹងទៀតនឹងចឹងបានព្រះអង្គអត់ចេញបិណ្ឌបាតទេទៀតព្រះអង្គគង់នៅក្នុងព្រៃឥសិបតនៈមគតិយវៈនឹងជាមួយភិក្ខុ4អង្គនឹងអញ្ចឹងនៅថ្ងៃ100នឹង100នឹងព្រះវបៈនឹងក៏បានសម្រេចជាព្រះអរិយបុគ្គលថ្នាក់សោតាបត្តិផលទៀតនឹងបានព្រះអង្គទៀតនៅពេលដែលលោកបានកើតនៅធម្មចក្ខុនឹងក៏ពិចារណាឃើញនឹងយ៉ាងកិញ្ចិសមុទយធម្មង សប្បន្តង និរោធធម្មង ធម្មជាតិណានីមួយដែលមានកិរិយាកើតឡើងជាធម្មតាធម្មជាតិនោះក៏រមែងរលត់ទៅវិញជាធម្មតាទៀតអញ្ចឹងនៅក្នុងថ្ងៃ100ហ្នឹងគឺព្រះថេរៈទៀតនឹងព្រះថេរៈបានសម្រេចហ្នឹងគឺព្រះភតយៈទៀតអធិស្ឋានអវបៈទៀតព្រះវបៈទៀតដែលបានមុនគេនៅថ្ងៃ100ហ្នឹងទៀតដល់នៅថ្ងៃ200ថ្ងៃ200ខែអាសាឍនឹងព្រះអញ្ញកោដញ្ញៈនិងព្រះវបៈនិមន្តទៅបិណ្ឌបាតព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅក្នុងព្រៃនឹងដើម្បីតាមពិនិត្យមើលនៅកម្មដ្ឋានរបស់ភិក្ខុ3អង្គទៀតចឹងនឹងនៅក្នុងថ្ងៃ200នឹងព្រះភតយៈនឹងក៏បានសម្រេចនៅធម្មចក្ខុទៀតគឺសោតាបត្តិផលថ្ងៃ200ហ្នឹងអញ្ចឹងបានលោកពិចារណាឃើញទៀតព្រះអរិយបុគ្គលនឹងព្រះអរិយបុគ្គលទី3ហើយណាព្រះភតយៈហ្នឹងយ៉ាងកញ្ចិសមុទយំធម្មង សប្បន្តង និរោធធម្មង បើយើងរាប់តាមព្រះសម្មាសម្ពុទ្ធមកត្រូវបួនហើយនឹងយើងអត់រាប់ទេព្រះអង្គជាប្រពុតយើងទុកសិនទេតែជាព្រះអរិយបុគ្គលព្រះអង្គជាព្រះអរហន្តណានឹងមិនមែនសោតាបត្តិផលទេណាប្រពុតណាទេនៅពេលហ្នឹងព្រះអង្គជាព្រះអរហន្តហើយនឹងដល់ពេលនៅក្នុងថ្ងៃ400ថ្ងៃ300ទេ300ខែអាសាឍនឹងមហានាមនឹងមហានាមនឹងក៏បានសម្រេចនឹងធម្មចក្ខុសោតាបត្តិផលហ្នឹងក៏ពោលអញ្ចឹងដែរទៀតយ៉ាងកិញ្ចិសមុទយធម្មង សប្បន្តង និរោធធម្មង អញ្ចឹងទៅនឹងអីថ្ងៃ400នឹងភិក្ខុនឹង
3អង្គណា4អង្គណាចេញទៅបិណ្ឌបាតហ្នឹងយកចង្ហាន់មកឆាន់នៅព្រះសម្មាសម្ពុទ្ធហើយនិងព្រះអសិជិទាំងរូបមហានាមបានសម្រេចហើយនៅព្រះអសិជិចុងក្រោយនឹងអញ្ចឹងព្រះអសិជិនឹងក៏បានធម្មចក្ខុនឹងនៅថ្ងៃ4រោចនៅថ្ងៃ4រោចនឹងលោកក៏បន្លឺពាក្យភ្ញាក់ឡើងទាំងព្រោះយើងមកសង្សារវត្តហើយប្រកាន់មមនឹងអត់ដែលមានបញ្ញាណាទៅឃើញសភាពពិតរបស់ធម្មជាតិដែលមានកិរិយាកើតរលត់ឯណាទាំងដល់ពីធម្មចក្ខុកើតឡើងនោះច្បាស់ហ្មងទាំងយ៉ាងកញ្ចេសមុទយធម្មង សប្បន្តង និរោធធម្មង ធម្មជាតិណានីមួយមានកិរិយាកើតឡើងជាធម្មតាធម្មជាតិនោះក៏រលត់ទៅវិញជាធម្មតាតែអញ្ចឹងតាមលំដាប់នឹងនៅក្នុងថ្ងៃមរោចនឹងព្រះនឹងព្រះវបៈនឹងក្រោយអំពីបានសម្រេចសោតាបត្តិផលហើយក៏សូមបព្វជាឧបសម្មទាក្នុងសំណាក់នៃព្រះសម្មាសម្ពុទ្ធទៀតព្រះអង្គក៏ទ្រង់ប្រទានអេហេភិក្ខុដោយព្រះអញ្ញកោដញ្ញៈចឹងដែរហើយព្រះអង្គក៏ទ្រង់បាននឹងមាននៅពុទ្ធឯកាដោយព្រះអញ្ញកោដញ្ញៈអញ្ចឹងអេហេភិក្ខុនឹងស្វាខាតោទេហមោចរៈប្រមចរិយំសម្មាទុគាសអន្តកិរិយាយៈនឹងសាសនាធោដែលតថាគតពោល្អហើយអ្នកចូលប្រព្រឹត្តនៅប្រមចរិយៈដើម្បីធ្វើនៅព្រះនិព្វានជាទីបំផុតនៃកងទុកដូចគ្នាអញ្ចឹងទេនៅថ្ងៃ2រោចនឹងព្រះពុទ្ធយៈនឹងក៏បានសូមបព្វជិឧបសម្មទានឹងព្រះអង្គនឹងព្រះអង្គក៏ប្រទានដោយអេហេភិក្ខុអញ្ចឹងនៅថ្ងៃ3រោចនឹងព្រះមហានាមនឹងបានសោតាបត្តិផលហើយក៏សូមបព្វជិឧបសម្មទាក្នុងសំណាក់ព្រះអង្គក៏ឲ្យអេហេភិក្ខុបែបនឹងដែរនៅថ្ងៃ4រោចនឹងព្រះសម្មាសម្ពុទ្ធជាអម្ចាស់នឹងក៏ព្រះអង្គទ្រង់បានប្រទានអេហេភិក្ខុនឹងបព្វជិឧបសម្មទានឹងដល់ព្រះអសិជិទៀតអញ្ចឹងគម្រប់4ថ្ងៃនឹងទៀតអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ពោលនៅធម្មីកថាជាច្រើនអញ្ចឹងទៅទៀតណោះទៀតដល់ថ្ងៃ5រោចខែអាសាឌទៀតព្រះអង្គទ្រង់ប្រជុំភិក្ខុទាំង5អង្គនឹងដែលបានបព្វជិឧបសម្បទាក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធនឹងដែលមានព្រះអញ្ញកោដញ្ញៈទី1ព្រះវបៈទី2ព្រះផតយៈទី3ព្រះមហានាមទី4ព្រះអសិជិទី5នឹងព្រះអង្គក៏ទ្រង់បានប្រជុំទៀតនឹងព្រះអង្គក៏ទ្រង់បានប្រជុំនៅក្នុងទីតែមួយទៀតនៅក្នុងព្រៃអិសិបតនមគតិយវៈនឹងទៀតនៅក្នុងពេលនោះព្រះអង្គក៏ទ្រង់ឃើញឧបនិស័យនៃរហតផលទៀតនឹងព្រះអង្គឃើញឧបនិស័យនៃអរហតផលទៀតនឹងអញ្ចឹងព្រះអង្គក៏ទ្រង់ឃើញនៅឧបនិស័យរបស់ព្រះភិក្ខុទាំង5អង្គនឹងក្នុងសំណាញ់ញាណរបស់ព្រះអង្គថានឹងត្រូវបានសម្រេចជាព្រះអរហន្តនៅក្នុងថ្ងៃ5រោចនឹងនៅធម្មទេសនារបស់ព្រះអង្គនឹង
អញ្ចឹងព្រះអង្គក៏ទ្រង់បានហៅប្រជុំភិក្ខុនឹងឲ្យនៅក្នុងទីតែមួយជុំគ្នាទៀតនៅថ្ងៃ5រោចហ្នឹងហើយព្រះអង្គប្រកាសសម្ដែងនៅព្រះធម៌ដែលមានឈ្មោះថាអនត្តលក្ខណធម៌និងអនត្តលក្ខណធម៌ទៀតធម៌ហ្នឹងដែលវាមិនមែនជាខ្លួនណាទៀតលក្ខណៈដែលថាមិនមែនជាខ្លួនអនត្តនិងអនត្តានឹងទៀតប៉ុន្តែមុននឹងដល់ព្រះធម៌ហ្នឹងក៏អញ្ជើញលោកគ្រូទាំងពីរនឹងដើម្បីបានឧបនិស័យជួបព្រះពុទ្ធអញ្ចឹងណាឬក៏បានជាអេហេភិក្ខុអញ្ចឹងយើងគួរបំពេញបុណ្យអីយ៉ាងម៉េចទៀតនឹងយ៉ាងម៉េចដើម្បីបានជួបព្រះសម្មាសម្ពុទ្ធអីបានអេហេភិក្ខុមិនចាំបាច់ប្រវាក់ស្វែងរកស្បង់ជីវរអីកោកាត់អីចឹងទេដូចជាភិក្ខុទាំង5អង្គហ្នឹងស្រួលណាស់ទៀតណាឧបនិស័យបុណ្យគ្រប់គ្រាន់មកហើយពាក្យដែលព្រះអង្គតែងតែឲ្យបព្វជិឧបសម្បទានឹងព្រះអង្គតែងតែត្រាស់អញ្ចឹងស្វាខាតោទិហមោចរៈប្រមចរិយំសម្មាទុគ្គសៈអន្តកិរិយាយៈនឹងព្រះអង្គបញ្ជាក់អីមិនភិក្ខុមុននឹងតំដែងអញ្ចឹងហើយចុះភិក្ខុដែលនៅចិត្តនឹងអត់លឺទេចាំបាច់ព្រះអង្គតំដែងឲ្យម្ដងទៀតម្ដងទៀតឬក៏ពាក្យហ្នឹងគឺជាពាក្យប្រទៀននៅអេហេឧបសម្បទាហ្នឹងឬយ៉ាងម៉េចទៀតឬក៏កេងសោតាបតិផលកាលណាដែលបានហើយវាគង់នឹងបានទេរឿងអរហន្តហ្នឹងហើយចាំបាច់ថាអ្នកត្រូវប្រព្រឹត្តប្រមចរិយធម៌នឹងដើម្បីនឹងបាននៅព្រះនិព្វានជាទីបំផុតនៃកងទុកចាំបាច់ផ្ដាំអីទៀតអីបើបានសោតតាតាឲ្យព្រះនិព្វាននឹងក្រែងបានណាឲ្យគង់ដល់បានណាឬក៏យ៉ាងណាពុទ្ធបំណងពុទ្ធិការបស់ព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គត្រាស់សំដែងនឹងយ៉ាងម៉េចទៅអញ្ជើញលោកគ្រូណាឬក៏រៀបរាប់បន្ថែមទៀតទៅនៅក្នុងបន្ទាប់ពីរឿងធម្មចក្រនឹងយ៉ាងណាយ៉ាងណាទៅណាសូមអនុមោទនា